ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំនឹងលើកយកព័ត៌មានមួយមកជំរាបជូនទៅកាន់បងប្អូនប្រិយមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថានេះគឺអ្នកផុសរូបព្រោះខឹងគ្រួសារនាងផ្ដាច់ពាក្យចាសចឹងនឹងចូលទៅដល់អត្ថបទរបស់យើងចាសសូមបងប្អូនកុំភ្លេចជួយ Subscribe លើ Channel នេះខ្ញុំម្នាក់មួយផងណាចាសដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសខេត្តមណ្ឌលគិរីបន្តពីមានការភ្ញាក់ផ្អើលពេញបណ្ដាញសង្គមកាលពីដើមសប្ដាហ៍កន្លងមកនគរបាលខេត្តមណ្ឌលគិរីចាសបានបើកការស៊ើបអង្កេតយ៉ាងយកចិត្តទុកដាក់រហូតឈានដល់ការឃាត់ខ្លួនបុរសម្នាក់ចាសដែលបានបង្ហោះរូបភាពនារីរងគ្រោះម្នាក់ទាំងអាក្រាតកាយចាសភ្ជាប់ដោយពីអង្វរដល់គ្រួសារនាងកុំបំបែកពួកគេទៀតអីយោងតាមមន្ត្រីមានសមត្ថកិច្ចបានឲ្យដឹងថាដោយមានការឯកភាពពីតំណាងអយ្យការសាលាដំបងខេត្តនគរបាលស្រុកចាពេជ្រីដាចាពេជ្រីដាសម្រាប់ខាត់ខ្លួនបរោះឈ្មោះចាមីនសុក្រៃអាយុ23ឆ្នាំជនជាតិចាមរស់នៅភូមិពូតិលឃុំប៊ូស្រាអតីតជាគូដណ្ដឹងនិងនារីរងគ្រោះចាដែលមានវ័យទៅតែ18ឆ្នាំកាលពីល្ងាចថ្ងៃទី31តុលាឆ្នាំ2018នៅស្រុកពេជ្រចាពេជ្រជ្រាដាតែម្ដងចាប្រពន្ធឲ្យដឹងថាចាយងតាមតម្រុយបានបញ្ជាក់ថាជនបង្កពិតជាបានចាប់នារីរងគ្រោះថតប្រកាសមែនចាហើយគំរាមបង្ហោះរូបលើបណ្ដាញសង្គមម្ដងហើយចាដោយនេះជាលើកទី2ហើយកាលពីបង្ហោះរួចលុបចោលវិញដោយមានតម្រុយច្បាស់បែបនេះទើបតំណាងអយ្យការសម្រាប់ឲ្យខាត់ខ្លួនដើម្បីធ្វើការអង្កេតបន្តចាប្រពន្ធបន្តថាមូលហេតុដែលជនសង្ស័យខាងលើឈានដល់ការប្រព្រឹត្តបង្ហោះរូបភាពអាក្រាតកាយអតីតគូដណ្ដឹងបែបនេះចាដោយសារតែម្ដាយនារីរងគ្រោះសុំផ្ដាច់ពាក្យកូនពីជនសង្ស័យវិញចាធ្វើឲ្យជនសង្ស័យកើតទុកមិនសុខចិត្តក៏គំរាមដល់គ្រួសារនារីគូដណ្ដឹងចាបើមិនឲ្យជួបគ្នាវិញគេនឹងបង្ហោះរូបក្នុង Facebook ឲ្យខ្មាស់ហាជនសមជាថានៅលើបណ្ដាញសង្គមកាលពីថ្ងៃទី29តុលា2018មានការភ្ញាក់ផ្អើលមួយកើតឡើងបន្ទាប់ពីមានគណនី Facebook មួយបានបង្ហោះនារីវ័យក្មេងម្នាក់អាក្រាតល្វែងក្រោមមានពាក់អាវយឺតចាអាវយឺតដែលខ្លីពណ៌លឿងទុំអង្គុយលើក្រណាត់ខ្មៅលើគុំស្មៅក្នុងសភាពសោកសង្រេងចាដោយមានភ្ជាប់ជាមួយពាក្យកូនសំទោសប៉ានឹងម៉ាក់ផងដែលកូនបង្ហោះរូបនេះទៅកូនពិតជាអត់គាត់មិនបានមែនសូមប៉ានឹងចាសូមម៉ាក់នឹងប៉ាជប់បំបាយពួកខ្ញុំទៀតទៅខ្ញុំសូមអង្វរប៉ាហើយនឹងម៉ាក់ខ្ញុំមានកូនជាមួយគាត់ហើយកុំបំបាយខ្ញុំអីសូមអង្វរចាជុំវិញព័ត៌មានខាងលើកោះសន្តិភាពមិនអាចសុំការបំភ្លឺពីគ្រួសារនារីរងគ្រោះនឹងសម័យខ្លួនជន់បង្កបានទេនេះព្រឹកថ្ងៃទី1វិច្ឆិកានេះចំណែកជនបង្កនឹងត្រូវបញ្ជូនទៅកាន់សាលាដំបងខេត្តនៅថ្ងៃទី1វិច្ឆិកា2018នេះដើម្បីចាត់ការតាមច្បាប់ផងដែរចា៎អញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎